បាទសួស្តីអ្នកនាងឯងយើងចេញធុងភ្ញោជាបន្តបន្តទៀតហើយបាទថ្ងៃនេះយើងចេញផ្លូវឆ្ងាយនឹងមានឆ្ងាយមានចិត្តបាទអញ្ចឹងពីធុងគេនោះអាធាវគេធុំធុំយើងចេញទៅខាងផ្សារដំបៃសៀមរាបមួយនេះយើងទៅខាងបាត់ដំបងអាពណ៌លឿងនោះគេយកមកធ្វើនៅខាងទឹកហូតហើយមួយទៀតនោះគឺនៅខាងសាលាលេខ 5បាទអាតូចនោះណាអាតូចនោះគឺធុងដែលខ្ញុំធ្វើបញ្ញាស់ខ្លួនឯងទេប៉ុន្តែឃើញស្អាតតែចូលយើងឃើញស្អាតសុំកំងប៉ុណ្្ន
ឲ្យគាត់ដែរលក់ឲ្យគាត់ដែរបាទហ្នឹងហើយអញ្ចឹងអរគុណមែនទែនសម្រាប់អ្នកដែលគ្រប់គ្រងកំងសាដៃរបស់ខ្ញុំយើងធ្វើលក់បានច្រើនញាស់ល្អស៊ីភ្លើងតិចហើយយើងទទួលជាមួយនឹងការជួសជុលទូខូចផងដែរណាបាទហើយអរគុណមែនទែនសម្រាប់បងស្រីម្នាក់ដែលនៅខាងបូស័តណាគាត់ទេមកថាគាត់ចង់កំងទូខ្ញុំវិញម្ដងបាទគាត់កំងទូគេនៅម្ពិញហើយគ្រួចគេលក់អីវ៉ាន់ផងគេធ្វើទូផងអញ្ចឹងគាត់មិនបាច់និយាយក៏ខ្ញុំដឹងដែរបាទអញ្ចឹងគាត់ឃើញទូឃ្យូឃ្យូស្អាតស្អាតហ្នឹងចង់បានគាត់ថាគេថាទូឃ្យូឃ្យូហ្នឹងគឺអត់ញាស់ទេណាចាញ់ទូគេទេអូយគាត់ទិញ2ណាបងប្អូនគាត់ទិញ2ហើយដឹងមិនអីគាត់ទិញ2គាត់ប្រវែងចោលទាំង2ហើយថាឥឡូវហ្នឹងគាត់គេប្រាប់គាត់ថាទូនៅកំពង់ឆ្នាំងហ្នឹងអាអ្នកលក់នំពេញថាទូនៅកំពង់ឆ្នាំងអត់ញាស់ទេឥឡូវគាត់ចង់សាកអត់ញាស់ហ្នឹងមើលព្រោះអីអាអត់ញាស់ហ្នឹងឃើញវីដេអូលក់បានច្រើនដល់ពេលអាទូដែលថាធ្វើល្អហ្នឹងដល់មានឃើញវីដេអូចេញផងលក់តែគ្រឿងលក់តែអីពេញហ្នឹងបាទអញ្ចឹងអរគុណមែនទែនដែលបងបានទេខាងណាខាងណាធម្មតាយើងលក់របស់យើងយើងតែងតែប្រម៉ូតថាបើយើងល្អ1 2 3អញ្ចឹងទៅហើយដល់គេលក់របស់គេក៏គេប្រម៉ូតរបស់គេល្អ1 2 3អញ្ចឹងទៅធម្មតាអតិជនមកហើយគេមិនចង់ឲ្យរួចពីដៃទេបាទតែដល់ពេលយើងយកទៅប្រើអត់គុណភាពយើងចោលលុយយើងយកលក់ណាវិញបាទយើងបោះចោលបាទអូខេឥឡូវយើងមិនមានអីច្រើនទេឥឡូវយើងមើលខាងក្នុងនេះគឺយើងយកទៅខាងបាត់ដបងបងប្អូនបាត់ដបងអាពីនេះគឺខាងដំដាច់សៀមរាបមាំតាមួយម្ចាស់ទេបងប្អូនអានេះយើងមានការបិទកាត់ស្នោជាស្នោមើលទៅស្អាតអត់មានឃើញខ្សែភ្លើងទេការធ្វើមិនខុសគ្នាទេគឺយើងធ្វើស្អាតស្អាតបើខ្សែភ្លើងអត់មានទេអត់ឃើញមានទេគឺប្រកបក្នុងស្នោស្អាតមែនតើបាទស្អាតទូនេះយើងយកទៅស៊ីភ្លើងតិចក្នុងមួយខាតដល់10000ទេហើយបែបនេះវិញអាពណ៌លឿងនេះខូចដុំ220យើងកែដុំ220វាក្រៅដោតទៅដើរធម្មតាវិញហើយអានេះគឺអ្នកមកយកដល់ផ្ទះមកពីនេះបាទអ្នកនេះបើសិនជាមានជំរើសយើងកំប្រាទូចិននេះណាប្រាអត់សូវកើតប្រមាណទេងាកខូចងាកខូចបាទខូចហើយពិបាករកកន្លែងធ្វើបាទបើអ្នកនោះអ្នកទិញផ្ញើទៅខេត្តឆ្ងាយពិបាកផ្ញើមកម្ពិញវិញតែបើអ្នកខាងកំពង់ឆ្នាំងខ្ញុំទទួលធ្វើបាទទូជាទៅជាអីក៏ខ្ញុំធ្វើបានដែរបាទណាស់ឥឡូវយើងមានប៉ុណ្ណឹងយើងរៀបចំវិកショបចូលតាក់ស៊ីហើយថ្ងៃនេះបាទអរគុណច្រើនអូខេឥឡូវយើងរៀបចេញទៅហើយបាទពីកំពង់ឆ្នាំងផ្សារដំដែកណាតាមមកម្ចាស់ទេពីនេះគឺយកតែមកម្ចាស់ទេណាទីនេះណាឥឡូវយើងចូលទៅអូខេយើងឡើងទៅខាងតាមដំដែកទីធុងតាមដំដែកនេះឡើងទៅសៀមរាបបងប្អូនស្រីអ្នកនាងឥឡូវយើងចេញវីដេអូទៀតហើយវីដេអូនេះជាប់ប្រសិនមិញបើសិនមិញយើងចេញ4ធុងថ្ងៃនេះយើងចេញ3ធុងអញ្ចឹងវា7ធុងណាបាទវីដេអូនេះយើងជាប់គ្នាបាទអញ្ចឹងនេះគឺយើងឡើងទៅកាន់ព្រែកភ្នៅធុងខ្ញុំរបស់យើងទូខ្ញុំរបស់យើងនេះទៅកាន់កំពង់ចាមបាទមានលេខឡានទទួលនៅពេញហើយនេះនៅទៅខាងមេមត់ដែរកំពង់ចាមដែរមេមត់ប៉ុន្តែមានលេខឡានទទួលនៅពេញដូចគ្នាបាទអញ្ចឹងអរគុណសម្រាប់បងប្អូនរបស់យើងដែលបានគាំទ្រប្រើប្រាស់កំងជាមួយនឹងភូមិខ្ញុំយើងផ្ញើជារៀងរាល់ថ្ងៃចេញជារៀងរាល់ថ្ងៃវីដេអូនេះជាប់ជាមួយនឹងវីដេអូម្សិលមិញយើងចេញជាប់គ្នាបាទយើងចេញជាប់គ្នាអញ្ចឹង2ថ្ងៃនេះយើងចេញ7ធុងអរគុណអរគុណមែនទែនសម្រាប់អ្នកដែលគាំទ្រប្រើប្រាស់ច្រើនបាទហ្នឹងហើយអរគុណហើយបើសិនអ្នកនេះចង់បានជាមួយនឹងភូមិខ្ញុំតេតងទៅនឹងភូមិពងមន់ពងគ្រីពងមន់ពងទាហើយនឹងចង់បានជាមួយនឹងពងគ្រួចសម្រាប់ខ្ញុំបាននោះអាចតេតងកំងបានពីខាងខ្ញុំមានលេខទូរស័ព្ទមានចំនួន2ខ្សែ010 7337 96 076 23លេខ4ក្រេ4ទៀតបាទហ្នឹងហើយឥឡូវយើងរៀបចំចូលឡានទៅទៅដាក់តាក់ស៊ីនៅផ្លូវបាទអរគុណចា៎ថ្ងៃនេះយើងឡើងទៅកំពង់ចាម2ហើយនឹងព្រែកភ្នៅ1 3ធុង2ថ្ងៃយើងឡើង7ធុងយើងជួបវីដេអូនេះជាមួយគ្នា